ថ្ងៃហ្នឹងមកឲ្យគេមិត្តភ័ក្តិចិនខ្ញុំមួយទៀតប្រាប់អ្នកទាំងអស់គ្នាទៀតហើយអ្នកគ្នាដឹងថាហេតុអីបានជាពួកគាត់អត់សូវងូតទឹកអត់ដោយសារតែអាចនិយាយបានថានិយាយដល់ចំណុចមួយហ្នឹងយើងអាណិតពួកគាត់វិញក៏ថាបានដោយសារតែពួកគាត់ចំណែនពួកខ្ញុំបរទេសដោយសារអីអត់ហេតុអីបានចំណែនពួកខ្ញុំបរទេសអត់និស្សិតបរទេសទាំងអស់ចម្រុះជាតិសាសន៍ដែលមកស្នាក់នៅរៀននៅក្នុងសាលាហ្នឹងណាគឺមាន apartment មួយសម្រាប់គេងបានថាពីជាន់ទី1ដល់ជាន់ទី10ក្នុងបន្ទប់គឺមានកន្លែងអឺយើងអាចងូតទឹកក្នុងបន្ទប់ក៏បានមានកន្លែងបត់ដៃបត់ជើងលុបមុខដុសធ្មេញអញ្ចឹងទៅហើយពីជាន់ទី1ដល់ជាន់ទី8ទី9ឬទី10ហ្នឹងវាមានអឺកន្លែងងូតទឹកនៅក្នុងហ្នឹងបានថាកន្លែងងូតទឹករួមហើយនឹងផ្ទះបាយរួមអីចឹងទៅយើងអាចដាំបាយធ្វើម្ហូបមានទូទឹកកកមានអីកន្លែងងូតទឹករួមកន្លែងបត់ដៃបត់ជើងរួមអីចឹងទៅប៉ុន្តែនៅក្នុងបន្ទប់របស់ពួកខ្ញុំមានកន្លែងបត់ដៃបត់ជើងលុបមុខដុសធ្មេញអីផ្សេងមួយទៀតចឹងទៅគ្រាន់តែកន្លែងគេមានមួយជាន់មួយជាន់គេមានរួមដាច់ដោយឡែកពីគ្នាគ្រប់ជាន់ប៉ុន្តែសម្រាប់អឺពួកគាត់និស្សិតចិនវិញណាគាត់ស្នាក់នៅជួនកាលមកបន្ទប់6នាក់ទៅដល់8នាក់ហើយគាត់អត់ងូតទឹកនៅក្នុង dorm ដូចពួកខ្ញុំឯណាបងប្អូនគ្នាពេលដែលគាត់ត្រូវការងូតទឹកត្រូវការអីចឹងណាគាត់ត្រូវការដើរចេញពី dorm នឹងជួនកាល20 30ម៉ែត្រ50ម៉ែត្រ100ម៉ែត្រក៏មានដែរដើម្បីទៅងូតទឹកនៅកន្លែងអាគារសម្រាប់តែគេធ្វើឲ្យនិស្សិតងូតទឹកស្រីមួយខាងប្រុសមួយខាងអញ្ចឹងវាជាអឺឧបសគ្គមួយសម្រាប់ពួកគាត់បើសិនជាដល់ខែត្រជាក់ខែធ្លាក់ព្រិលទៀតធ្វើឲ្យពួកគាត់ខ្ជិលនឹងដើរទៅអ្នកទាំងគ្នាទាំងគេទាំងយើងពេលខ្លះទី1ខ្ជិលទី2ត្រជាក់ចេញទៅខាងក្រៅវាត្រជាក់យើងនៅតែក្នុងបន្ទប់នោះត្រជាក់ហើយអញ្ចឹងពេលដែលយើងចេញទៅក្រៅវារត់តែត្រជាក់ទៀតហើយងូតទឹកឲ្យដើរវិញពាក់អាវពាក់អីវាល្ងាអញ្ចឹងវាជាឧបសគ្គសម្រាប់ពួកគាត់អញ្ចឹងបានពួកគាត់អត់សូវងូតទឹកទេទាំងស្រីទាំងប្រុសទៀតអញ្ចឹងដល់រដូវត្រជាក់ដូចខ្ញុំនិយាយវីដេអូមុនមុនអញ្ចឹងអ្នកគ្នាដឹងស្រាប់ហើយហើយយេហើយងូតទឹកឲ្យត្រូវបង់លុយបង់អីអញ្ចឹងมันគាត់ពិបាកហើយមិត្តភក្តិខ្ញុំថាចេះពេលដែលដំបងដំបងវាអត់ទាន់ស្គាល់យើងស្និទ្ធអញ្ចឹងវាថាវាចំណែនពួកខ្ញុំនិស្សិតអីពួកខ្ញុំនៅក្នុង dorm នឹងស្រួលងូតទឹកនៅក្នុង dorm អីនៅក្នុង dorm ទាំងអស់ប៉ុន្តែសម្រាប់ពួកវាគឺអត់ទេត្រូវការងូតទឹកយកកត្រកនឹងទៅងូតទឹកនៅកន្លែងអាគារសម្រាប់ងូតទឹកអញ្ចឹងណាអ្នកទាំងអស់គ្នាហើយអញ្ចឹងទៅវាផ្ដល់ជាផលលំបាកសម្រាប់ពួកគាត់អញ្ចឹងបានវាធ្វើឲ្យពួកគាត់នឹងខ្ជិលងូតទឹកព្រលឹមឡើងអញ្ចឹងទៅអាណាឈ្នះដើរទៅងូតទឹកអីអញ្ចឹងណាអ្នកទាំងអស់គ្នាហើយយ៉ាអាហ្នឹងវាជាអឺអាចថាឧបសគ្គខ្លះៗសម្រាប់គាត់អីចឹងណាហើយបកមកក្នុងវីដេអូវិញអ្នកដែលគាត់ចង់ឃើញបន្ទប់ខ្ញុំស្នាក់នៅហ្នឹងមិននេះចាំខ្ញុំឲ្យមើលបែបនេះអានេះសម្រាប់គ្រែគេងខ្ញុំណាអ្នកទាំងអស់គ្នាគ្រែគេងរបស់ខ្ញុំអានេះគ្រែគេងអ្នកតជើងរបស់ខ្ញុំមួយទៀតរបស់មិត្តភ័ក្តិខ្ញុំហើយសម្រាប់ពួកខ្ញុំបរទេសហ្នឹងហើយនៅខាងនេះសងខាងទៀតបានន័យថាអឺគ្រែយើងគេងខាងលើទូកៅអៅយើងនៅខាងក្រោមហើយតុករៀនតុកអីយើងនៅខាងក្រោមទូកៅអៅម្នាក់មួយម្នាក់មួយគឺបែងចែកដោយឡែកហើយចាំខ្ញុំឲ្យមើលអ្នកទាំងគ្នានេះជាកន្លែងដែលខ្ញុំគេងអ្នកទាំងគ្នាជីវិតនិស្សិតគឺមានតែប៉ុណ្្នឹងទេអត់មានអីទេបន្ទប់វិញញ៉ៃញ៉ៃហើយយើងបាំងអាហ្នឹងទៅដើម្បីយើងចង់បាន private របស់យើងអីចឹងណាអ្នកទាំងគ្នាហើយនេះគឺជាទូកៅអៅទូអីចឹងទៅកន្លែងតុកយើងរៀនយើវាអត់មានអីទេប៉ុណ្ណឹងអាហ្នឹងគឺប៉ុណ្ណឹងអ្នកទាំងគ្នាដូចអ្នកទាំងគ្នាឃើញចឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាឈប់ឆ្ងល់ឈប់សួរឈប់អីទៀតអីចឹងណាបើមួយឯងស្នាក់នៅបន្ទប់មិនគេបន្ទប់មិនអីបន្ទប់មិនអីចឹងទៅឥឡូវសឲ្យមើលឲ្យអត់មានរឿងមកសុំមើលលីអូសុំមើលសំជើងអីទៀតណាផ្ទះបកាច់។